ស <coughs> like, <coughs> ្រីម្នាក់ដែលជាតារាដីសិល្បៈរបស់តៃប៉ិឬក៏តៃវ៉ាន់បានបើកកាយរឿងអាកំបាំងរបស់លីវសិលុងដែលបានស្លាប់នៅក្នុងផ្ទះរបស់គាត់ការពិតទៅរឿងនេះគឺរហូតដល់ពេលនេះគឺមានរយៈពេលដល់ទៅ40 50ឆ្នាំទៅហើយហើយដែលតារាសម្ដែងក្បាច់គុណដែលយើងបានស្គាល់ហើយថាលោកលីវសិលុងលីសិលុងនេះបានទទួលមរណភាពយូរទៅហើយ អាយលោកលីចៃឡុងនេះបានស្លាប់នៅក្នុងទីក្រុង ஹா ុងកុងកាលព្ររមៀនថាមានជំងឺឈឺក្បាលក៏ប៉ុន្តែទីកន្លែងដែលស្លាប់នឹងរឿងរ៉ាវដែលកើតឡើងមុនស្លាប់មិនត្រូវបានគេធលាយចេញនោះទេតើបតេនៅក្នុងពេលថ្មីថ្មីនេះដែលរឿងរ៉ាវដែលបានកប់អស់រយៈពេលរອບទួសវត្តមកហើយនេះត្រូវបានអតីតតារាស្រីតៃវ៉ាន់មួយរូបបានបើកកាយអាកំបាំងអំពីការស្លាប់ ពត្តប្រកាសរបស់លីវសឡុងពិភពថាលីវសឡុងបានស្លាប់នៅក្នុងអាយុជាង30ឆ្នាំតែប៉ុណ្ណោះប៉ុន្តែហេតុអ្វីបានជានៅសោកសងលីវសឡុងបានស្លាប់ហើយក៏ចេញនៅពាក្យចាចាមអារាមច្រើនអ្នកខ្លះថាមកពីរឿងនេះអ្នកខ្លះថាមកពីរឿងនោះប៉ុន្តែឥឡូវនេះមានតារា ស្រីមួយរូបបានចេញមកបកស្រាយអំពីការស្លាប់របស់លីវសឡុងគឺគាត់ស្លាប់នៅក្នុងផ្ទះរបស់គាត់ហើយរឿងទាំងឡាយនៅក្នុងពីរនេះគាត់បាននិយាយការពិតបន្ទាប់ពីគាត់លាក់ទុកអស់រយៈពេលយូរឆ្នាំមកហើយរហូតតដល់គាត់ឈានដល់វ័យជាង60ឆ្នាំទៅហើយនោះអតីតតារាសម្ដែងតៃវ៉ាន់គឺនាងបឺតទីធីងប៉ៃបានសារភាពនៅក្នុងទូរទស្សន៍គណៈពេលដែលធ្វើបົດសម្ភាសន៍ តាលោកលីវសឡុងបានស្លាប់នៅក្នុងផ្ទះរបស់គាត់កាលពីជាង43ឆ្នាំមុនគូបជាផងដែរថាលោកលីវសឡុងនេះបានស្លាប់នៅปีដែលគាត់មានវ័យ32ឆ្នាំកាលពីថ្ងៃទី20ខែកក្ដដាឆ្នាំ1973ដោយមូលហេតុនៃការស្លាប់របស់គាត់នៅតែជាកំបាំងនឹងនាំគ្នានិយាយមកដល់សពថ្ងៃនេះមិនទាន់ឈប់ឈរនៅឡើយនោះទេជួបជាមួយនឹងតារាស្រីតៃវ៉ាន់ខាងលើនេះ នាងមានវ័យ67ឆ្នាំតទៅនេះបាននិយាយថាជាច្រើនឆ្នាំមកហើយដែលរង់ពីលើធ្វើប័ណ្ណសម្ភារនាងតែងតែរស់នៅទុកនៅអាកំបាំងមួយដោយចេតនានាងបានបន្តថានាងបានជាប់ពាក់ព័ន្ធទៅនឹងការនិយាយកុហកគណៈពីដែលមនុស្សជាច្រើននិយាយថាលីស៊ូឡុងមិនមែនស្លាប់នៅក្នុងផ្ទះនាងនោះទេនៅពេលថ្ងៃដែលលីស៊ូឡុង បានស្លាប់នោះប្រពន្ធរបស់គាត់គឺនាងលីនដាលីបានសំណពរមិនអោយនាងនិយាយថាប្តីរបស់នាងស្លាប់នៅក្នុងផ្ទះរបស់នាងដោយសារតែជឿងមិនសមរម្យគណៈពេលនោះដែរលោករ៉ៃម៉ុនចៅដែលជាអ្នកដឹកនាំរឿងហុងកុងក៏បានអង្រវនាងមិនអោយបង្ហើបអំពីរឿងរ៉ាវទាំងនេះហើយគាត់គឺជាមនុស្សម្នាក់ ដែលប្រកាសអំពីការស្លាប់របស់លោកលីវសិលុងថាតារាសម្ដែងប្រុសនេះបានស្លាប់នៅក្នុងផ្ទះរបស់ខ្លួនដែលមានប្រពន្ធនៅក្បែរយ៉ាងណាមិញបងប្រុសរបស់លោកលីសិលុងនិងភរជិយារបស់លោកលីសិលុងនេះតែងតែលាក់អាគម្បាំងនិងមិននិយាយលំអិតអំពីទីតាំងពិតប្រកបដោយលត័យតតារាសម្ដែងដ៏ល្បីឈ្មោះនេះបានស្លាប់នោះទេ នៅចុងក្រោយនាងទិញបៃបាននិយាយថានាងបានមានអារម្មណ៍ខុសធ្ងន់ជាខ្លាំងទៅលើហេតុការណ៍ទាំងអស់ដោយសារតែពីនោះគឺនាងមានវ័យត្រឹមតែ26ឆ្នាំប៉ុណ្ណោះហើយនាងក៏មិនដឹងថាហេតុអ្វីកូនលោកលីវសឡំសុកសុកស្រាប់តែស្លាប់ភ្លាមភ្លាមនោះទេមួយវិញទៀតការស្លាប់របស់គាត់ពិតជាវាយប្រហារទៅដល់នាងជាខ្លាំងរហូតទៅដល់ឋាននាងខ្លាចខ្មោច នឹងគ្មាននៅណាម្នាក់ជួយដោះស្រាយនាងបាននោះទេតាមរបាយការណ៍ពីសាព័ត៌មានបាននិយាយថាការសម្ភាររបស់នាងក្រាន់តែជាការទុបតលទៅនឹងពាក្យចោទប្រកាន់ថានាងជាអ្នកធ្វើឲ្យលោកលីវសឺឡុងបានស្លាប់បណ្ដោះហើយនាងនិយាយថាលោកលីសឺឡុងមានសុខភាពចុះខ្សោយមុននឹងដាច់ខ្យល់ស្លាប់នេះបើតាមការស្រាវជ្រាវបន្ថែមពីក្នុង Wikipedia បាននិយាយកាលពីថ្ងៃទី10ខែឧសភាឆ្នាំ1973ថាលោកលីសិឡុងបានដួលសន្លប់ភ្លាមភ្លាមនៅក្នុងបន្ទប់ Studio នៅក្នុងទីក្រុង Hong Kong គណៈពេទ្យដែលគាត់កំពុងតែរៀបចំសម្តែងគុនថ្មីឈ្មោះហៅថា Inter the Dragon ពេលនោះគាត់ទទួលរងនៅអកការៈឈឺក្បាលនិងប្រកាច់ភ្លាមភ្លាម ដែលត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យហុងកុងដែលគ្រូពេទ្យបានវិនិច្ឆ័យថាមានវត្ថុរាវលឹះកំណត់នៅក្នុងចន្លោះនៃខួរក្បាលរបស់គាត់រហូតមកដល់ថ្ងៃទី20ខែកក្កដាឆ្នាំដដែលលោកលីសេឡុងបានទទួលទៀនអាហារពេលល្ងាចជាមួយនឹងលោកចော့លីស៊ីប៊ីក្នុងគូលបំណងផលិតខ្សែភាពយន្តថ្មីមួយនេះបើតាមសម្តីប្រពន្ធរបស់លោក លីស៊ូឡុងឈ្មោះលីនដាបានឲ្យដឹងថាលាវស៊ូឡុងបានជួបទៅនឹងអ្នកដឹកនាំរឿងរាយបនចៅនៅម៉ោងប្រមាណ2ល្ងាចនៅក្នុងផ្ទះដើម្បីពិភាក្សារឿងថ្មីឲ្យពួកគេធ្វើការរហូតដល់ម៉ោង4ល្ងាចនឹងពួកគេបានជិះរថយន្តជាមួយគ្នាទៅផ្ទះមិត្តរួមការងារគឺតារាស្រីតៃវ៉ាន់ឈ្មោះទេញបៃដើម្បីនិយាយគ្នាតាក់ទងទៅនឹងពាកសន្តានានៅក្នុងសាច់រឿង បន្ទាប់មកលោករ៉ៃម៉ុនបានចេញពីផ្ទះរបស់នាងទិញបៃមុនដើម្បីធ្វើការចូលរួមនៅក្នុងកម្មវិធីអាហារពេលល្ងាចមួយក្រោយមកលោកលីស៊ូឡុងបានរអ៊ូពីអក្សរឈ្មោះក្បាលដែលនៅពេលនោះតារាស្រីតៃវ៉ាន់បានឲ្យថ្នាំបំបត្តិការឈឺចាប់ដែលជាថ្នាំផ្ទុកទៅដោយអាស្ពីរិនប្រហែលជាពេលល្ងាចបន្តិចលោកលីស៊ូឡុងបានទៅសម្រាក ដែលនៅពេលលាហាពេលលងាចលោកលីសេឡុងមិនបានងើបមកទទួលទៀននោះទេហើយលោករ៉ៃម៉ុនជាអ្នកដឹកនាំរឿងបានត្រឡប់មកវិញនឹងព្យាយាមដាស់លោកលីសេឡុងពីដំネイតែកគាត់មិនកម្រើកនៅពេលនោះក្រុមគ្រូពេទ្យបានមកដល់បន្ទប់ស្នាក់នៅភ្លាមភ្លាមនឹងធ្វើការសង្គ្រោះប្រហែលជា10នាទីមុននឹងបញ្ជូនលោកលីសេឡុងទៅកាន់មន្ទីរពេទ្យ គាត់បន្តែជាអក្សរគាត់បានស្លាប់នៅទីដែលតំណមន្តី8ក្នុងអាយុ32ឆ្នាំទទួលមកដល់ថ្ងៃទី15ខែតុលាលោករ៉ៃមុនដែលជាម្ចាស់អតកម្មហុងកុងនេះបានថ្លែងបញ្ជាក់ថាលោកលីវសឡុងបានស្លាប់ដោយសារតែប្រតិកម្មអាលែកស៊ីទៅនឹងថ្នាំសម្រាប់បន្ធូសាច់ដុំដែលជាប្រភេទថ្នាំផ្ទុកនៅជាតិផ្សំសម្រាប់បំបត្តិការឈឺចាប់